Hanwha Exec ជារថយន្តប្រភេទ SUV សេរីទំនើបលំដាប់អន្តរជាតិគុណភាពខ្ពស់កម្លាំងខ្លាំងរាងស្អាតសង្ហាមានកម្រិតស្តង់ដារអន្តរជាតិលើផ្នែកសុវត្ថិភាពសន្សំសំចៃប្រេងនិងបំពាក់បច្ចេកទេសទំនើបចុងក្រោយបំផុតលោកអ្នកអាចបង់រំលោះក្នុងអត្រាការប្រាក់ទាបបំផុតចាំមួយណាមួយទៀតស្ដាយមួយទៀតឬក៏យកបែប slow slow មួយទៅ Hanwha Exec ជារថយន្តប្រភេទ SUV សេរីទំនើបលំដាប់អន្តរជាតិគុណភាពខ្ពស់កម្លាំងខ្លាំងរាងស្អាតសង្ហាមានកម្រិតស្តង់ដារលើផ្នែកសុវត្ថិភាពសន្សំសំចៃប្រេងនិងបំពាក់បច្ចេកទេសទំនើបចុងក្រោយបំផុតលោកអ្នកអាចបង់រំលោះក្នុងអត្រាការប្រាក់ទាបបំផុត Hanwha Exec ជារថយន្តប្រភេទ SUV សេរីទំនើបលំដាប់អន្តរជាតិគុណភាពខ្ពស់កម្លាំងខ្លាំងរាងស្អាតសង្ហាមានកម្រិតស្តង់ដារអន្តរជាតិលើផ្នែកសុវត្ថិភាពសន្សំសំចៃប្រេងនិងបំពាក់បច្ចេកទេសទំនើបចុងក្រោយនិងបំពាក់បច្ចេកទេសទំនើបចុងក្រោយបំផុតលោកអ្នកអាចបង់រំលោះក្នុងអត្រាការប្រាក់ទាបបំផុត Hanwha Exec ជារថយន្តប្រភេទ SUV សេរីទំនើបលំដាប់អន្តរជាតិគុណភាពខ្ពស់កម្លាំងខ្លាំងរាងស្អាតសង្ហាមានកម្រិតស្តង់ដារអន្តរជាតិលើផ្នែកសុវត្ថិភាពសន្សំសំចៃប្រេងនិងបំពាក់បច្ចេកទេសទំនើបចុងក្រោយបំផុតលោកអ្នកអាចបង់រំលោះក្នុងអត្រាការប្រាក់ទាបបំផុតអូខេចាំមើលយកស្ទាយណាទៅដាក់តាម